បាទនេះគឺជាទស្សនវិជ្ជាភូមិគ្រឹះមួយកន្លែងដែលមានអាយុកាលប្រហែលជា100ឆ្នាំហើយបងប្អូនអ្នកគ្នាតាំងពីសម័យបារាំងដូចបងប្អូនឃើញជាក់ស្ដែងអញ្ចឹងគឺពោពេញទៅដោយធម្មជាតិដុះទាំងលើដំបូលដុះទាំងគៀនភូមិគ្រឹះនេះគឺហុំព័ទ្ធទៅដោយធម្មជាតិតែម្ដងហើយស្ថានភាពនិងម៉ូដរចនាបថទៅតាមភូមិគ្រឹះនេះគឺបែបបារាំងខ្លះនិងបែបខ្មែរខ្លះបងប្អូនអ្នកគ្នាបើយើងគិតទៅថា100ឆ្នាំមុនគឺមានភូមិគ្រឹះនិងសំណង់ដែលស្គមស្កាយបែបនេះគឺមិនធម្មតាទេបងប្អូនអ្នកគ្នាហើយភូមិគ្រឹះនេះផងដែរគឺមានឈ្មោះថាភូមិគ្រឹះដងហៅហួរបងប្អូនអ្នកគឺគ្រាន់តែយើងស្ដាប់ឈ្មោះហើយនឹងពាក់ព័ន្ធជាមួយសំណង់នេះក៏យើងអាចដឹងថាជាសំណង់ដែលនៅសាងសង់នៅសម័យបារាំងដែរបងប្អូនអ្នកគ្នាភាពតាក់ទាញរបស់អគារដែលមានអាយុកាល100ឆ្នាំនេះអាចឲ្យសិស្សនិស្សិតចុះមកសិក្សាស្វែងយល់ក៏ដូចជាភ្ញៀវទេសចរធ្វើដំណើរតាមផ្លូវជាតិលេខ1ចូលថតក៏ដូចជាចូលទស្សនាហ្នឹងគឺអាគារនៅបង្ហាញរូបរាងនិងមានពណ៌យ៉ាងស្រស់ស្អាតដូចបងប្អូនឃើញនៅក្នុងវីដេអូនេះអញ្ចឹងទោះជាអាគារឆ្លងកាត់សម័យសង្គ្រាមហើយមានអាយុកាល100ឆ្នាំក្តីហើយនៅតំបន់នេះគឺជាតំបន់ដែលមានការធ្វើចរាចរណ៍មមាញឹកក៏ដូចជាតំបន់អភិវឌ្ឍន៍មួយដែរប៉ុន្តែនៅសល់អាគារបុរាណបែបនេះគឺជាចំណុចមួយដែលទាក់ទាញប្លែកដែរទៅមានគេចូលទៅទស្សនាច្រើនដែរអញ្ចឹងបងប្អូនចង់ដឹងទស្សនវិជ្ជាខាងក្នុងយ៉ាងណាហើយនិងខាងក្រោមផ្ទះយ៉ាងណាខ្ញុំនឹងថតឲ្យគ្រប់ជ្រុងឲ្យបងប្អូនទស្សនាអញ្ចឹងបងប្អូនគ្លិចតាមដានទស្សនាចប់បងប្អូនអ្នកគ្នាហើយបើតាមអបិយជំនឿខ្មែរយើងចាស់ចាស់តែងតែនិយាយថាសំណង់អាគារឬក៏ភូមិគ្រឹះដែលຕົកចោលយូរឬក៏រយឆ្នាំបែបនេះតែងតែមានដួងវិញ្ញាណនៅក្នុងនឹងហើយបងប្អូនអ្នកគ្នាហើយស្ថានភាពយើងជួបជាក់ស្ដែងក៏យើងមិនដែលជួបដែរគ្រាន់ថាជារឿងប្រេងខ្មែរអញ្ចឹងហើយពាក់ព័ន្ធជាមួយនឹងខ្ញុំធ្លាប់ឃើញវីដេអូបងបងគាត់ចូលទៅបោះតង់នៅទីនោះទៀតទាំងពេលយប់ទាំងពេលថ្ងៃអញ្ចឹងណាបន្តស្ថានភាពដែលខ្ញុំទៅនេះគឺអត់អីទេគឺសុខសប្បាយតែប៉ុណ្ណឹងបងប្អូនបច្ចុប្បន្ននេះអត់មានមនុស្សរស់នៅទេបងប្អូនអ្នកគ្នាគឺຕົកចោលទេស្ងាត់ជ្រាបតែម្ដងបងប្អូនឃើញចឹងនេះគ្រាន់តែផ្នែកខាងក្រោមទេបងប្អូនអ្នកគ្នាឃើញមានផ្ទុះដែកចេញដែកមកដែកពីមុនរៀងមូលមូលហើយតែបងប្អូនអ្នកគ្នាចូលទៅកាន់ខាងមុខនេះមុនហ្នឹងខ្ញុំបានសុំម្ចាស់ផ្ទះហើយយើងសុំបែបបន់អញ្ចឹងណាដើម្បីថតទិដ្ឋភាពចែកជូនបងប្អូនទស្សនានៅជិតផ្លូវជាតិដែរបងប្អូនអ្នកគ្នានៅជាប់ផ្លូវជាតិលេខ1បងប្អូនអើយនេះមកមើលសំណង់កូនចៅសុំឡើងកុំបកាយបកានអីបងប្អូននេះយើងឃើញថាក្បោក្បាច់រចនាតាំងពី100ឆ្នាំមុនបងប្អូនអ្នកគ្នានេះគឺជាភូមិគ្រឹះមួយដ៏ធំមែនទែនបងប្អូនអ្នកគ្នាពាក់ព័ន្ធជាមួយនឹងឈ្មោះនិងសំណង់បែបនេះយើងអាចសន្និដ្ឋានថាគឺជាអ្នកដែលមានធនធានខ្លាំងនាសម័យប្រាំងបងប្អូនអ្នកគ្នាហើយយើងសុំដោះបញ្ជើងដើម្បីកូនចៅសុំចូលកុំកែប្រកាន់អីអូនស្អាតចេះបងប្អូនអ្នកគ្នានេះស្អាតមែនទែនណារលើប្រឡងបងប្អូនមើលរចនាបថនៅតាមជញ្ជាំងនីមួយនីមួយគឺមានពណ៌ស្លែបងប្អូនឡើយនេះពណ៌ធម្មជាតិដល់គេគូណាជាប់ជញ្ជាំងតែម្ដងប្រៀបបានដូចជាជ្រីបងប្អូនអ្នកគ្នានេះជ្រីស៊ីម៉ង់ដែលផុសចេញមកជាលក្ខណៈផ្កាបងប្អូនអ្នកគ្នានេះសត្វពណ៌បុរាណណាបន្ទប់ចូលមកដល់ជាន់លើនេះគឺមានបន្ទប់2បងប្អូនអ្នកគ្នាខាងឆ្វេងដែរមកស្ដាំដៃមួយបន្ទប់មកចូលមកដល់ក្នុងទៀតមកដល់ក្នុងគឺស្លាស់ល្អបងប្អូនអ្នកគ្នាស្លាស់ល្អមែនទែនអូនៅខាងនេះមានចណ្ដើរឡើងទៅកាន់ទីខ្ពស់មួយទៀតអញ្ចឹងមានន័យថា3ជាន់ផ្ទះនេះគឺ3ជាន់បងប្អូនអ្នកគ្នា
កន្លែងនេះអូកន្លែងនេះប្រហោងបងប្អូនអ្នកគ្នាមិនដឹងថាលោកធ្វើនឹងគោលម្ដងអីទេនេះវាមានប្រហោងតែម្ដងណាប្រហោងទៅក្រោមតែម្ដងហើយឈើបុរាណបងប្អូនអ្នកគ្នាឈើតាំងពី100ឆ្នាំមុនណាក៏ទៅល្អមែនតើអត់មានពុកភុយទៅណានេះអានេះគុំអាចាយឬអីគេដោះយកដៃលក់ណាគុំអីអត់មានត្រូវអញ្ចឹងហើយញោមបងប្អូនអ្នកគ្នាមកក្បាច់ក្បោឡោអាចខាងនេះតលាយបន្ទាប់មកមានបន្ទប់ទៀតនៅខាងក្រោយនេះអូនេះយើងសង្ស័យថាជានេះបងប្អូនអ្នកគ្នាជាបន្ទប់ទឹកហ่าបែកខាងនេះដែលមានតម្រងបែបនេះអូនមើលសំណង់ពីមុនណា100ឆ្នាំមុនបងប្អូនអ្នកគ្នាដែកដែក100ឆ្នាំមុនអត់មានដែកខ្នងបោលយើងទេដែកមូលហើយក្រងជាមួយនឹងសរសៃលួសធំធំណានេះក្បឿងបងប្អូនអ្នកគ្នាក្បឿងពីមុនប៉ិនប្រហែលជាមកទឹកគុណមកពីទឹកក្បឿងពីមុនធំធំនេះខាងនេះនៅល្អអាចឈើបងប្អូនអ្នកគ្នានេះឈើ100ឆ្នាំមុនបទីនេះភូមិក្រឹសនេះអត់មានអ្នកកាប់ឆ្ការទេបងប្អូនគ្នាឃើញជាក់ស្ដែងហ្នឹងតែលើថាបច្ចុប្បន្ននេះដីនេះភូមិក្រឹសនេះទៅជារបស់រដ្ឋអស់អញ្ចឹងណាតពីមុនគឺជាភូមិក្រឹសលោកដង្ហៅហួរមកដល់បច្ចុប្បន្ននេះប្រហែលជារបស់ខ្លាចរបស់រដ្ឋហើយយើងតាមលើលិចលឺដំណឹងអញ្ចឹងណាអត់មានអ្នករស់នៅអីទេស្ងាត់ជ្រាបអីខាងលើនេះឡាញបដានបេតុងនេះក៏មានចន្លោះមួយដែរអញ្ចឹងបងប្អូនអ្នកគ្នាមកអាឡាញខាងលើផ្ដែរទ្វារជាចម្រឹងពុតដែកធ្វើតែម្ដងខ្លាចមែនតើហើយកន្លែងនេះកន្លែងទ្វារនេះក៏លក្ខណៈធ្វើហូតចេញហូតចូលមានដុំម្លោមួយដុំបដាងកង់មួយនៅខាងក្រោមអញ្ចឹងទៅហើយពាក់ព័ន្ធមួយទំនន់ទ្វារនិងឈើនេះគឺលុងទម្លុះទាញបាត់ចូលតែម្ដងបងប្អូនគ្នាបាត់បើកបានហើយប្រអួតធំធំហ៎អួតមកចំភៀងមកចំភៀងហ្នឹង1ម៉ែត្រគុណឲ្យ2ម៉ែត្រកន្លះបងប្អូនគ្នាធំធំមែនទេប្រអួតនេះមានរូបនេះជារូបបែបស្ត្រីបរទេសបងប្អូនអ្នកគ្នាដែលយើងចំណាំឃើញនៅដាក់នៅរចនាបថនៅបរទេសនេះមានស្ប៉េសខាងមុខទាំងមួយទៅហើយមានច្រកចេញចុះសងខាងតែម្ដងចុះតាមនេះក៏បានឡើងតាមនេះក៏បានស្រេចចិត្តអត់ឲ្យចុះប៉ះគ្នាទេគឺប៉ុណ្ណឹងបងប្អូនអ្នកគ្នាហើយទៅពេលបងប្អូនមើលពិតភាពលើអាកាសឃើញផ្លែទេអូឃើញថាឡងក្បឿងហ្នឹងគឺមានសន្តានពណ៌រឿងផ្លែកមែនតើបូករួមជាមួយនឹងសាលាធម្មជាតិនឹងមានស្មៅមានអីដោះយ៉ាងទៅឃើញទេអាចបញ្ជាក់បានថាទីនេះគឺជាសំណង់តាំងពីបុរាណបងប្អូនអ្នកគ្នាតាំងពី100ឆ្នាំមុនបងប្អូនអ្នកគ្នានេះឡើយនេះអត់បុរាណណាក្រោបុរាណណា100ឆ្នាំមុនគឺមានក្រោបងប្អូនអ្នកគ្នានេះបិទនៅតាមហ្នឹងហ្មងឡាយជាប់ល្អហើយនេះឡាយដោះនេះតំធ្វើក្រោយបន្ទប់ទឹកនេះបន្ទប់ទឹកហ្នឹងតំធ្វើក្រោយហ
មានចង្ហាយតែ20គីឡូទេបងប្អូនគ្នាមកដល់ភូមិគ្រឹះដង្ខៅហួរហ្នឹងគឺមានចង្ហាយតែ20គីឡូទេរាជធានីភ្នំពេញហើយយើងឃើញថាសសរគឺខ្វាត់ខ្វែងតែម្ដងបងប្អូនគ្នាគឺមានសសរខ្វាត់ខ្វែងមែនទេសត្វសសរទាំងអស់ដាក់ជាជួរជាជួរហើយចដើរឡើងទៅកាន់ខាងលើហ្នឹងគឺមាន3បងប្អូនអ្នកគ្នាមានន័យថានៅកណ្ដាលខាងក្រៅឡាគៀនផ្ទះខាងចុងនោះមាន1ហើយខាងមុខសងខាងនេះមាន2អស់3ហើយកន្លែងនេះភាគច្រើនសិស្សនិស្សិតគេមកធ្វើចុះកម្មសិក្សាលក្ខណៈថាគេមកធ្វើយល់ដឹងមកសិក្សាអំពីផ្ទះបុរាណអីចឹងណាពីសំណង់ពីមុនអញ្ចឹងណាមានសិស្សនិស្សិតចេញចូលយ៉ាងច្រើនគួរសមដែរហោហាយរហូតគេមកចុះសិក្សាអញ្ចឹងទៅហើយនេះបងប្អូននេះលក្ខណៈចាក់បេតុងហើយថ្មពីមុនរលើប្រឡងអញ្ចឹងហើយរៀបបន្តមកបោកខាងក្រៅចាក់ឲ្យបោកអញ្ចឹងទៅពីមុនអ្នកដឹងថាគេធ្វើដើម្បីចាំពូលឬក៏កង្ហាលឯងមានដែកគ្រប់កន្លែងទាំងអស់តាមសសរតាមថ្នាំហ្នឹងគឺមានដែកដាក់ចុះមកគ្រប់កន្លែងទាំងអស់មិនដឹងថាទុកធ្វើទុកចងមុងឬក៏ធ្វើមិនខ្ចីនេះសិតដែកមកដាក់ចុះមកឡើងត្រង់ព្រាតតែម្ដងបាទចំពោះរចនាបថកន្លែងហោជាងនេះយើងឃើញថាប្លែកបងប្អូនអ្នកគ្នាដោយសារមានផ្កាយ3អាចដឹងថាគាត់តំណាងឲ្យអីណាពីមុនហ្នឹងហើយនឹងមានកម្រងផ្កាដោយបងប្អូនឃើញអញ្ចឹងប្លែកមែនទែនដោយបងប្អូនឃើញស្ថានភាពនឹងអញ្ចឹងណានៅខាងលើគេមិនអស់តែម្ដងបាទបងប្អូនអ្នកគ្នាវីដេអូនេះដល់ពេលបញ្ចប់ហើយបងប្អូនកុំភ្លេចជួយ share ឬក៏ចូលទៅ like page ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗរាល់ពេលដែលខ្ញុំផុសទៅសូមអរគុណបងប្អូនអ្នកគ្នា